រចさអភិបាលរាជធានីភ្នំពេញគ្មានប្រសិទ្ធភាពគណៈក្រមរដ្ឋយន្តដឹកដីដឹកស្អាចដឹកថ្មកំពុងដឹកបំភ្លេចបំផ្លាញផ្លូវនៅលើផ្លូវ60ម ក្រមរថយន្តដឹកដីដឹកសាច់ដឹកថ្មដឹកបំពេញច្បាប់បំពេញប្រសារអាយូដាមខុងស្រីអភិបាលរេដ្ឋនីភ្នំពេញនិងដឹកបំផ្លិចបំផ្លាញផ្លូវនៅលើផ្លូវ 60m ពួរទៅកាន់មានជ័យរេដ្ឋនីភ្នំពេញនៅរសៀលថ្ងៃទី26ខែវិធូណាឆ្នាំ2022នេះប្រជាពលរដ្ឋរាយការឲ្យភ្នាក់ងារសារព័ត៌មានយើងដឹងនៅរសៀលថ្ងៃនេះថាក្រមរថយន្តដឹកជញ្ជូនដីនិងសាច់ប្រភេទយីដុបទាំងអស់នេះដឹករាល់ថ្ងៃដឹកទាំងយប់ដឹកទាំងថ្ងៃដឹកដោយគ្មានច្បាប់ធ្នាប់ ដឹកដោយមិនគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកដឹកលើទំនួនកំណត់ដឹកអត់គ្រប់ច្បាប់ស្ដីពីការដឹកជញ្ជូនហើយតែងតែបង្កគ្រោះថ្នាក់ចរាចរណ៍ជាញឹកញាប់និយាយទៅខ្លាចតែម្ដងប្រពភព័ន្ធរដ្ឋមានដដាយបានបន្តទៀតថាតតទៅណាបានអាជ្ញាធររដ្ឋនីភ្នំពេញជាពិសេសមន្ត្រីជំនាញចរាចរណ៍ផ្លូវគោករបស់ស្នងការដ្ឋាននគរបាលរដ្ឋនីភ្នំពេញអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកជាមួយក្រុមដឹកជញ្ជូនដីខ្ចាច់ថ្មទាំងអស់នេះឲ្យមានប្រសិទ្ធភាពខ្ពស់ ដើម្បីចូលរួមកាត់បន្ថយការបំផ្លិចបំផ្លាញផ្លូវនិងគ្រោះថ្នាក់ចរាចរណ៍លើដងផ្លូវសាធារណៈជាស្ដេចដៃនៅរុស្ស៊ីថ្ងៃទី26ខែមិថុនានេះគេប្រទះឃើញក្រុមរົດយន្តប្រភេទយីដុបដឹកដីចូលក្រង់តាមបណ្ដោយផ្លូវលេខ60ម៉ែត្រយ៉ាងក្រឹកក្រែងខ្សែៗបន្តគំទុយគ្នាដោយរົດភ្លើងហើយមិនគោរពច្បាប់ស្ដីពីការដឹកជញ្ជូននោះទេដឹកអត់ត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងមើលទៅសង្ស័យដឹកលើទម្ងន់កំណត់គេជិញ្ជីងថ្លឹងទម្ងន់នៅក្បែរនោះទៀតផង ទោះជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋសំណុំពលដ៏អយុធកម្មឃុំស្រីញអភិបាលរាជធានីភ្នំពេញចោះជួយពិនិត្យនិងមានវិធានការតੰរឹងជាមួយក្រុមរដ្ឋយន្តដឹកដីដឹកស្ាច់ដឹកថ្មមិនគ្រប់ច្បាប់ទាំងនោះឲ្យខានតែបានផងដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនិងជួយថែទាំផ្លូវសាធារណៈឲ្យបានជាប់យូរអង្វែង